សួស្តីប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនារីភេទទី3ម្នាក់ហ៊ានចំណាយលុយរាប់ម៉ឺនដុល្លារព្រោះតែចង់បានមុខដូចតារាថៃកញ្ញាយ៉ាយ៉ាប៉ុតជាមិនធម្មតានោះទេនារីភេទទី3ម្នាក់សុខចិត្តចំណាយប្រាក់ប្រមាណជាង50ម៉ឺនបាតទៅវះកាត់កែសម្ផស្សនៅប្រទេសកូរ៉េព្រោះនាងចង់បានមុខមាត់ដូចជាតារាសម្ដែងស្រីដ៏ល្បីគឺកញ្ញាយ៉ាយ៉ានារីភេទទី3រូបនេះត្រូវបានគេស្គាល់ឈ្មោះថាវ៉ាន់ឆាលឹមចាំណេមផុលបានបង្ហោះវីដេអូឃ្លីបមួយលើបណ្ដាញសង្គម Facebook ដើម្បីបង្អួតអំពីសម្រស់របស់នាងក្រោយវះកាត់រួចកាត់មកត្រឹមព្រឹកនេះវីដេអូនេះមានអ្នកចូលទស្សនាជិត2លានដងឯណោះក្រោយពីវីដេអូនេះត្រូវបានបង្ហោះរួចអ្នកនិយមប្រើប្រាស់បណ្ដាញសង្គមនៅក្នុងប្រទេសថៃជាច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងមកលើសម្រស់របស់នាងពួកគេបានប្រដូចវ៉ាន់ឆាលឹមទៅនឹងតារាថៃកញ្ញាយ៉ាយ៉ាគឺដូចខ្លាំងមែនទែនវ៉ាន់ឆាលឹមបានឲ្យដឹងថាមុនពេលទទួលបានមុខមាត់ស្អាតបែបនេះនាងធ្លាប់ឆ្លងកាត់ការវះកាត់ទម្រង់មុខកែច្រមុះនិងកែចង្កាមិនតែប៉ុណ្ណោះនាងក៏ត្រូវបានគ្រូពេទ្យចាក់ខ្លាញ់លើផ្ទៃមុខផងដែរដើម្បីឲ្យមានមុខដូចយ៉ាយ៉ាចានេះក៏ជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ផងដែរដោយនារីភេទទី3ម្នាក់ចំណាយលុយរាប់ម៉ឺនដុល្លារដើម្បីកែមុខមាត់ឲ្យដូចទៅនឹងកញ្ញាយ៉ាយ៉ាដែលជាតារាសម្ដែងថៃដ៏ល្បីឈ្មោះមួយរូបហើយក្រោយពេលវះកាត់យើងឃើញថាមុខមាត់របស់គាត់ពិតជាស្រដៀងទៅនឹងកញ្ញាយ៉ាយ៉ាមែនទែនប៉ុន្តែមិនបានដូចខ្លាំងនោះទេចាគ្រាន់តែថាយើងមើលទៅស្រដៀងហើយការវះកាត់កែសម្ផស្សនេះគឺនៅប្រទេសកូរ៉េគឺពិតជាជំនាញរបស់គេហើយពីព្រោះថាតារាជាច្រើនក៏ដូចជាអ្នកដែលចង់វះកាត់កែសម្ផស្សភាគច្រើនគឺទៅប្រទេសកូរ៉េដើម្បីធ្វើការវះកាត់មុខមាត់ហើយការវះកាត់កែសម្ផស្សនេះមិនមែនសុទ្ធតែសុខភាពទាំងអស់គ្នានោះទេបងប្អូនគឺវាមានផលប៉ះពាល់ក៏ដូចជាប្រឈមនឹងគ្រោះថ្នាក់ខ្លាំងមែនទែនដូច្នេះហើយគួរតែមានការប្រុងប្រយ័ត្នផងដែរមុននឹងសម្រេចចិត្តកែសម្ផស្សចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា